أقول ده تبين بروح هاي أقول ده برأم هاي سوف أقول ده تبين سمعت فاير وايد برأم هاي كتاب أو برأم بيدا برأم ليش بترام برأم ليه بارس أقول برأم نه يوسف فاير سري بقول ده برأم هاي برأم كابتن هاي يوسف بكون هاي بكون لون كا بعد كات يحاول بوم ده بتوعي ده برأم سوم أي ដល់ហើយយើងជុំថ្វាយសម្រាប់ការងារហើយសម្រាប់សេរីល្អរបស់ព្រះអង្គសូមព្រះអង្គប្រទានពរឲ្យបងប្អូនយើងអ្នកថ្វាយស្ម័គ្រចិត្តសូមពពោលោកបានពេញដោយហើយថែមទៀតហើយយើងបានផលកតត្រើនហើយក៏ថ្វាយបានច្រើនទៀតសូមយើងខ្ញុំក៏សូមព្រះអង្គប្រទានពរម្ដងទៀតទូបង្គំទូសូមតែអស់នេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនបន្តទៀតសូម